ដើម្បីទប់ស្កាត់ការគ្រោះថ្នាក់ចរាចរណ៍តាមដងផ្លូវនេះបើតាមអនុក្រឹត្យចំនួន9ទំព័រស្ដីពីការកែសម្រួលអនុក្រឹត្យស្ដីពីការពិន័យអន្តរការចំពោះបទល្មើសនិងច្បាប់ចរាចរណ៍ផ្លូវគោកតាមអនុក្រឹត្យថ្មីនេះ បានឯងដឹងថាអ្នកបើកបរនៅពេលស្រវឹងនឹងត្រូវផាកពិន័យជាប្រាក់2លានរៀលដល់4លានរៀលប្រសិនៅថ្ងៃបន្តដំណើរអត្រាការប្រាក់បញ្ញើសន្សំខ្ពស់រហូតដល់8%អ្នកបើកបរទោចក្រយានយន្តឬអ្នកបើកបរយានយន្តសណ្ដងរ៉ឺម៉កឬត្រីចក្រយានយន្តឬម៉ូតូកង់4នឹងត្រូវពិន័យជាប្រាក់ចំនួន1លានរៀលបើសិនជាពួកគេបើកបរនៅពេលស្រវឹងនោះចំណែកអ្នកបើកបរយានយន្តធុនស្រាល នឹងត្រូវពិន័យជាប្រាក់ចំនួន2លាន5សែនរៀលបើសិនជាពួកគេបើកបរនៅពេលស្រវឹងចុងក្រោយនឹងធ្ងន់ជាងគេនោះអ្នកបើកបរយន្តធុនធ្ងន់នឹងត្រូវពិន័យជាប្រាក់ចំនួនរហូតដល់4លានរៀលបើសិនជាបើកបរនៅពេលស្រវឹងដូច្នេះសូមអ្នកទាំងអស់គ្នាបើកបរកុំពិសារគ្រឿងស្រវឹងបើស្រវឹងសូមកុំបើកបរនាងខ្ញុំមេងស្រីនៃពីកម្មវិធី60 Bus